បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាបើចង់ខ្លាយចិត្តមានកុំសន្សំលុយពេកបាទគួរតែយកលុយនោះទៅធ្វើរឿងទាំងនេះល្អជាងបាទហេតុអ្វីបានគេនិយាយដូច្នេះបាទដើម្បីឲ្យជ្រាបច្បាស់បាទថាយ៉ាងណានោះបាទសូមប្រិមិត្តទាំងអស់មកចំណាយពេលវេលាបន្តិចដើម្បីតាមតាមស្ដាប់នៅអត្ថបទមួយនេះបាទបាទនៅពេលដែលគេនិយាយពីគោលដៅអនាគតបាទអ្នកអាចនឹងធ្លាប់ឬអ្នកខ្លះនិយាយថាបើចង់មានទៅពេលខាងមុខបាទតើតែខំសន្សំបាទកុំចាយខ្ជះខ្ជាយបាទចំណាយឲ្យអ្នកទៀតថាបើចង់បាទបានលុយតើតែហ៊ានចំណាយលុយស្ដាប់មើលទៅទស្សនៈទាំងពីរនេះគឺជាលក្ខណៈខុសគ្នាស្រឡះបាទប៉ុន្តែសង្គមយើងជាក់ស្ដែងបាទតើវិធីមួយណាដែលមានប្រសិទ្ធភាពជាងបាទដើម្បីអាចមានទ្រព្យសម្បត្តិធនធានបាទនាពេលអនាគតបាទទី1បាទគឺការសន្សំតាំងពីកសិកម្មឡើងទៅបាទมันអាចនាំអ្នកទៅកាន់គោលដៅបានទេបាទហើយដើម្បីបានគេនិយាយដូចនេះបាទបាទមនុស្សជាច្រើនគិតថាវិធីសន្សំលុយតែមួយគត់បាទគឺត្រូវកាត់បន្ថយបាទជីវិតក្នុងសង្គមនិងការចំណាយដែលមិនចាំបាច់នានាបាទប៉ុន្តែអ្នកមិនចាំបាច់ធ្វើបាបខ្លួនឯងដល់ថ្នាក់នេះឡើយតើវិធីសន្សំលុយបែបនេះបាទមានបញ្ហាអ្វីបាទតើវាស័ក្តិសមដែលអ្នកបាទតែងតែបដិសេធបាទដើម្បីទៅផ្ទះនៅពេលដែលមិត្តភ័ក្តិទាំងអស់មកកំពុងតែជុំគ្នាបាទតើអ្នកនឹងត្រូវនៅក្នុងផ្ទះបន្ទាប់ពីធ្វើការជារៀងរាល់ពេលបាទដោយមិនចេញទៅណាសោះដើម្បីសន្សំលុយទាំងនោះមែនទេបាទតើអ្នកសន្សំលុយបាទដោយផ្ដោតទៅលើបាទអនាគតឬក៏គ្រាន់តែនាពេលបច្ចុប្បន្នបាទតាមពិតទៅអ្វីដែលសំខាន់បាទជាងការសន្សំលុយមួយកាក់មួយសែនទៀតបាទនោះគឺมันត្រឹមតែមិត្តភាពនិងទំនាក់ទំនងប៉ុណ្ណោះទេបាទប៉ុន្តែគឺជាការវិនិយោគបាទទៅលើខ្លួនឯងដែលអាចនឹងជួយអ្នកឲ្យទទួលបានលើសពីអ្វីដែលអ្នកដែលកំពុងព្យាយាមសន្សំបន្តិចម្ដងបន្តិចម្ដងបាទបាទនេះសឹងតែរាប់សិបបាទរាប់រយរាប់ពាន់ដងឯណោះវាប៉ិនណាបាទអ្នកអាចចំណាយលុយដើម្បីធ្វើការវិនិយោគលើខ្លួនឯងបាទប៉ុន្តែមិនមែនចេះតែវិនិយោគដោយមិនគិតសោះនោះទេបាទអ្នកត្រូវតែដឹងខ្លួនឯងថាពេលណាគួរចំណាយពេលណាមិនគួរចំណាយបាទទី2ការចំណាយលុយបង្កើនពុទ្ធិបាទនេះជាវិធីដែលអ្នកអាចរកលុយចូលមកវិញបាទមួយជីវិតបាទទោះជាអ្នកត្រូវចំណាយដំបងបាទទៅលើការសិក្សាច្រើនក៏ដោយបាទអ្នកមិនគួរស្ដាយនឹងចំណាយបាទលុយដើម្បីអាចចូលបង្កើនចំណេះបាទសម្រាប់ជាទុនក្នុងជីវិតបាទទៅពេលអនាគតនោះឡើយបាទត្រូវចាំថាមិនថាដល់ទីណាទីណានោះទេបាទចំណេះវិជ្ជាប្រៀបដូចជាស្បៀងអាហារបាទសម្រាប់អ្នកបានជារៀងរហូតបាទដូចនេះអ្នកត្រូវសំលៀងបាទនឹងដោះខាត់ចំណេះវិជ្ជារបស់អ្នក
ឲ្យកាន់តែខ្ពស់ដើម្បីអាចចិញ្ចឹមខ្លួនបានជារៀងរហូតបាទទី3ចំណាយលុយបង្កើនភាពតាក់ទាញនិងឱកាសបាទមិនថាសម្រាប់សម័យកាលណានោះទេបាទរូបរាងការតែងខ្លួនខាងក្រៅរបស់មនុស្សម្នាក់ម្នាក់បាទជាអ្វីដែលតាក់ភ្នែកបាទតាក់ចិត្តអ្នកផងទាំងពួងពីដំបងបង្អស់បាទបានគឺដំបងបង្អស់គឺតាក់ទាញដោយបាទរូបភាពខាងក្រៅនេះឯងបាទពេលនេះអ្នកឃើញគេចំណាយលុយបាទសន្ធឹកសន្ធាប់ទៅលើការតុបតែងខ្លួនរបៀបស្លៀកពាក់បាទកុំសាយគេអសោះបាទអ្នកត្រូវតែហ៊ានចំណាយបាទទៅតាមលទ្ធភាពសមស្របណាមួយបាទដើម្បីតែងខ្លួនឲ្យបានបាទឲ្យត្រូវទៅនឹងកលតិសៈបាទត្រូវទៅនឹងសង្គមជំនាញខ្លួនបាទកុំភ្លេចថាគេអាចរើសមនុស្សនឹងចំណេះវិជ្ជាប៉ុន្តែបាទមុននឹងដល់ការធ្វើតេស្តមកទៅលើចំណេះវិជ្ជាគេដាច់ខាតបាទត្រូវមើលទៅលើរបៀបបាទដែលអ្នកស្លៀកពាក់តែងខ្លួនក្នុងសង្គមនេះហើយបាទដូចនេះត្រូវចេះធ្វើខ្លួនឲ្យតាក់ទាញបាទនឹងដើម្បីអាចបង្កើតនៅឱកាសសម្រាប់ខ្លួនឯងបាទចំណុចទី4បាទចំណាយលុយវិនិយោគទៅលើសមត្ថភាពក្រុមការងារបាទបាទមិនថាជាអ្នកបាទប្រធានក្រុមហ៊ុនឬក៏ជាអ្នករកស៊ីតូចតាចធម្មតានោះទេបាទអ្នកសិតតែត្រូវមានការដាច់ខាតបាទនៅចំនួនណាមួយជាក់លាក់បាទនឹងធ្វើអ្វីដែលអ្នកធ្វើបាទដូចនេះបាទតោះជាត្រូវចំណាយខ្ទង់ថាវិការមួយចំនួនក៏ដោយបាទអ្នកមិនគួររញរានោះទេបាទជាពិសេសនៅពេលដែលអ្នកត្រូវសម្រេចចិត្តទៅលើសមត្ថភាពរបស់ក្រុមការងារបាទសមត្ថភាពរបស់អ្នកនៅជំនាញខ្លួនឬក៏សមត្ថភាពខ្លួនឯងផ្ទាល់បាទប្រសិនបើអ្នកចំណាយត្រូវបាទទៅលើអ្វីដែលចាំបាច់នោះការងារដែលអ្នកធ្វើប្រកបជាទទួលបានប្រសិទ្ធភាពបាទនិងភាពរីកចម្រើនជាក់ជាមិនខានទី5បាទការចំណាយលុយផ្សព្វផ្សាយពីខ្លួនឯងបាទបាទនៅក្នុងសង្គមបច្ចេកវិទ្យាសពថ្ងៃបាទគ្មានអ្វីដែលពិបាកនោះទេបាទនៅក្នុងការផ្សព្វផ្សាយពីអ្វីមួយនោះបាទក្នុងនាមជាបុគ្គលអ្នករកស៊ីឬក៏អ្នកជំនួញឬក៏អ្នកបុគ្គលសាធារណៈបាទនៅក្នុងតំណែងអ្វីមួយក៏ដោយបាទអ្នកគួរពិចារណាបាទចំណាយទៅលើការផ្សព្វផ្សាយពីក្រុមហ៊ុនឬពីខ្លួនអ្នកផ្ទាល់បាទដើម្បីឲ្យគេស្គាល់កាន់តែច្រើនបាទកាន់តែទូលំទូលាយដែលធ្វើឲ្យឱកាសរបស់អ្នកបាទកាន់តែមានច្រើនឡើងច្រើនឡើងបាទឧទាហរណ៍ប្រសិនបើអ្នកបាទមានគម្រោងត្រៀមនឹងបើកនៅរបររស៊ីតូចមួយបាទដោយលក់អីវ៉ាន់តាមប្រព័ន្ធអ៊ីនធឺណិតបាទអ្នកអាចនឹងមានខ្ទង់ចំណាយតិចតួចហើយអ្នកអាចមានបាទការរឹតត្បិតបាទទៅលើការចំណាយដែលមិនបានការបាទប៉ុន្តែប្រសិនបើអ្នកមិនហ៊ានចំណាយទៅលើការផ្សព្វផ្សាយបាទពីរបររស៊ីនោះទេបាទលើប្រព័ន្ធផ្សព្វផ្សាយដូចជាទូរទស្សន៍ឬក៏ Facebook បាទនោះទេអ្នកនឹងបាទអ្នកហាក់ដូចជាបិទផ្លូវបាទនៃការរកស៊ីរបស់ខ្លួនឯងដូចនេះបាទផងដែរបាទដូចនេះនៅពេលដែលចង់ខ្លាយជាអ្នកជោគជ័យបាទការចំណាយរបស់អ្នកជាកត្តាសំខាន់ណាស់បាទមនុស្សអាចនឹងមានវិធីជាច្រើនបាទក្នុងការរកលុយនិងសន្សំលុយប៉ុន្តែប្រសិនបើអ្នកចេះប្រើប្រាស់បាទវាឲ្យបានត្រឹមត្រូវបាទការចំណាយរបស់អ្នកនោះនាំមកវិញបាទនៃចំណូលច្រើនជាងបាទសឹងតែរាប់រយពាន់ដងឯណោះបាទ
មិនចឹងការដែលសន្សំលុយបាទមកៈពីកៈគឺសន្សំអត់ហ៊ានចាយបាទគឺក៏វាមិនល្អដែរបាទយើងចាយបាទនៅពេលណាដែលចាំបាច់បាទចាំបាច់ត្រូវតែចំណាយបាទឧទាហរណ៍ចំណាយទៅលើបាទខ្ទង់សិក្សាបាទសិក្សាជំនាញអ្វីមួយបាទដែលយើងចង់បានបាទយើងត្រូវតែសិក្សាវាឲ្យបានច្បាស់លាស់បាទគឺយើងត្រូវចំណាយយើងត្រូវចាយលុយបាទដើម្បីទាញលុយយើងមកវិញបាទយើងមិនត្រូវសំបានសំអោបទុកនោះទេបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមអភ័យទោសដែរចំពោះការបាទអានបើសិនជាមានខុសឆ្គងយ៉ាងណាបាទសូមអភ័យទោសផងបាទហើយចុងក្រោយសូមជួយបាទ like share និង subscribe ម្នាក់មួយផងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃទៀតបាទសូមអរគុណសូមជម្រាបលា